េសាបគឺជាទន្លេមួយដែលតភ្ជាប់ពីបឹងទន្លេសាបទៅទន្លេមេគង្គទន្លេមេគង្គក្រោមនិងទន្លេបាសាក់នៅត្រង់កន្លែងដែលគេឲ្យឈ្មោះថាទន្លេចតុមុខទន្លេនេះមានប្រវែង100គីឡូម៉ែត្រទន្លេនេះហូរកាត់ខេត្តកំពង់ឆ្នាំងខេត្តកណ្ដាលនិងរាជធានីភ្នំពេញទន្លេសាបគឺជាតំបន់ដីសើមទឹកសាបដែលមានសារៈសំខាន់ជាងគេក្នុងភូមិភាគអាស៊ីអាគ្នេយ៍គ្របដណ្ដប់លើផ្ទៃដី 250,000 ទៅ 300,000 ហិកតាក្នុងរដូវក្តៅនឹងមានវិសាលភាពធំជាង5ទៅ6ដងក្នុងរដូវវស្សាប្រព័ន្ធតំបន់ដីសើមនេះគឺជាប្រភពផលពងជលផលទឹកសាបមួយនៅក្នុងពិភពលោកហើយប្រព័ន្ធអេកូឡូស៊ីនេះមានសារៈសំខាន់ជួយដល់ប្រភេទជីវៈចម្រុះផ្សេងៗជាច្រើនទៀតក្នុងពិភពលោកទោះបីជាបឹងនេះជួយលើកត្រង់ដល់ចំនួនជីវៈចម្រុះក្នុងជីវៈជាច្រើនដីក៏ការកើតឡើងនៅសម្ពាធនិងការជំរុញផ្សេងទៀតច្រើននៅកើតមាននៅក្នុងបឹងទន្លេសាបនេះដែរជីវៈចម្រុះនៅបឹងទន្លេសាបជួយត្រួតត្រងដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋប្រមាណជា 1/4 នៃចំនួនប្រជាជនដែលរស់នៅក្នុងខេត្តទាំង5ជុំវិញបឹងនេះប្រហែលជា 2.6 លានអ្នកនិងគុំជីវជាតិប្រូតេអ៊ីនដល់ប្រជាជនកម្ពុជារហូតដល់70%នៃជីវជាតិនេះសរុបបឹងនេះគឺជាប្រភពចម្រុះសម្រាប់ដល់ជាចំណីដល់មច្ឆាចំណីត្រីពងនិងបន្តសម្បត្តិហើយដែលបន្តមកគឺដំណើរប្រកាន់ពីគុំស្ទឹងឬព្រៃជានេះដែលក៏ជាហាងស្តុកទឹកសម្រាប់រដូវប្រាំងប្រៃដែលហូរចូលមកជួយដល់ការអភិរក្សព្រៃកោងកាងនៅមាត់ទន្លេតាមមេគង្គផងដែរដូច្នេះវាគឺជាចំណុចជាទីចាប់អារម្មណ៍ផ្នែកបរិស្ថានយ៉ាងសំខាន់ក្នុងពិភពលោកបឹងទន្លេសាបទន្លេបាសាក់និងទន្លេមេគង្គផ្នែកក្រោមទីបឹងនេះមានទន្លេទំហំទាំងអស់3000គីឡូម៉ែត្រការ៉េនៅរដូវប្រាំងនិង10000គីឡូម៉ែត្រការ៉េនៅរដូវវស្សាទន្លេសាបមុនទៅជួបនឹងទន្លេមេគង្គជាទន្លេដែលទទួលទឹកពីទំនាបកណ្ដាលទាំងមូលបឹងទន្លេសាបច្រើនព័ទ្ធជុំវិញខេត្តសៀមរាបកំពង់ធំខ
េត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់និងខេត្តបាត់ដំបងនៅរដូវប្រាំងបណ្ដោយមានប្រវែងប្រហែល150គីឡូម៉ែត្រតតឹងអតិផរមាប្រមាណ32គីឡូម៉ែត្រនិងផ្ទៃ3000គីឡូម៉ែត្រការ៉េរីឯនៅរដូវទឹកឡើងដីអាចឡើងដល់ទៅ10000គីឡូម៉ែត្រការ៉េរបបទឹកបឹងទន្លេសាបមានទិដ្ឋភាពជាសមុទ្រក្នុងមួយយ៉ាងជ្រៅនិងអាចធ្វើនាវាបាននៅរដូវវស្សាឬផ្ទុយទៅវិញនៅរដូវប្រាំងបឹងនេះមានទិដ្ឋភាពមិនខុសអំពីស្រះធំមួយប្រកបទៅដោយភក់ហើយរាក់ថែមទៀតផងរដូវទឹកសម្រក់ចាប់ផ្ដើមនៅខែធ្នូហើយចប់នៅខែឧសភាពេលនោះកម្ពស់ទឹកបឹងទន្លេសាបមានជាអបបរមា208.8 ម៉ែត្រដល់2ម៉ែត្រជាមធ្យមចាប់ពីកំពង់ឆ្នាំងជាពិសេសនៅវាលភក់ជម្រៅទឹកចុះជាលំដាប់រហូតដល់នាវាចរត្រូវហាមឃាត់លើកលែងតែកូនទូកតូចៗនៅរដូវវស្សាទិដ្ឋភាពទូទៅនៃបឹងទន្លេសាបផ្លាស់ប្ដូរជាច្រើនផ្ទៃព្រមទាំងជម្រៅទឹកក៏កើនជាលំដាប់រហូតជួនកាលទឹកជំនន់ចូលពេញទំនប់ដែលព័ទ្ធជុំវិញបឹងនោះកម្ពស់ទឹកអាចកើតឡើងទៅដល់14ម៉ែត្រគឺខុសគ្នា10ម៉ែត្រយ៉ាងតិចពីកម្ពស់ទឹកនៅរដូវប្រាំងគឺនៅពេលនោះដែរនាវាមានចំណោះច្រើនអាចបើកបោចូលទៅដល់បឹងទន្លេសាបបឹងទន្លេសាបចែកជា3ផ្នែកបឹងធំគឺស្ថិតនៅខាងជើងមានបណ្ដោយ75គីឡូម៉ែត្រនិងទទឹង32គីឡូម៉ែត្របឹងតូចស្ថិតនៅចំកណ្ដាលមានបណ្ដោយ35គីឡូម៉ែត្រនិងទទឹង28គីឡូម៉ែត្រវាលភក់ជាវាលមួយធំធេងប្រកបទៅដោយកូនកោះទាបទាបនិងសម្បូរផ្សែងទីនោះមានតែរុក្ខជាតិក្រិនក្រាន់ហើយសំខាន់នៃក្រុមបឹងទន្លេសាបដៃទន្លេសាបខាងស្ដាំមានទឹងស្រែងមានប្រភពនៅជួរភ្នំដងរែកហើយមកប្រសពគ្នាជាមួយនឹងស្ទឹងសង្កែដងស្ទឹងស្រែងកណ្ដាលស្ថិតនៅជាព្រំប្រទល់រវាងខេត្តបាត់ដំបងនិងខេត្តសៀមរាបស្ទឹងសៀមរាបនិងស្ទឹងរលួសជាកូនស្ទឹងតូចពីរដែលមានប្រភពនៅភ្នំឃូលេស្ទឹងសៀមរាបហូរក្បែរប្រាសាទអង្គរហើយទឹកបឹងនេះហូរបំពេញបារាយណ៍អង្គរ
្ទឹងជីក្រែងនិងស្ទឹងស្ទូងដែលហូរចាក់ទៅក្នុងតំបន់វាលភក់ឬទន្លេឆ្មាស្ទឹងសែនដែលហូរចុះមកពីជួរភ្នំឡងរែកមានទឹកច្រើនដោយសារមានអូរជាច្រើនហូរមកកាន់ស្ទឹងនេះមានបណ្ដោយ450គីឡូម៉ែត្រហើយបត់បែនជាផ្នែកយ៉ាងច្រើនមុនមកដល់កំពង់ធំហើយហូរកាត់ច្រកឆ្នុកទ្រូស្ទឹងជីនិតរីកធំដោយសារទឹកស្ទឹងតាំងក្រសាំងស្ទឹងមរោហូរចាក់មកស្ទឹងនេះហូរចាក់ទៅក្នុងវាលភក់ដោយសារឆ្លងកាត់កំពង់ថ្មដៃទន្លេសាបខាងឆ្វេងមានស្ទឹងសេរីសំពាន់ដែលហូរមកពីប្រទេសថៃទៅទឹកស្ទឹងកុលបូរីពបនៅភ្នំសាយខាវកំពស់1470ម៉ែត្រប្រទេសថៃស្ទឹងសង្កែមានកំពស់នៅភ្នំតាឡូកំពស់600ម៉ែត្រប្រទេសខ្មែរមុនទឹកហូរចាក់ចូលក្នុងបឹងទន្លេសាបស្ទឹងមូងស្វាយដូនកែវហូរកាត់ស្វាយដូនកែវស្ទឹងពោធិ៍សាត់មានប្រភពនៅភ្នំខ្មោចមានប្រវែង1425ម៉ែត្រជាស្ទឹងប្រកបដោយរបបព្រាបបាននិងរបបទឹកជ្រោះដែលបណ្ដាលឲ្យមានជំនន់ស្ទឹងបរិបូរហូរកាត់ច្រកបរិបូរនៅខេត្តស្ទឹងជ្រាវហូរកាត់ដុកស្ទឹងព្រែកត្នោតកាត់មកពីអូរច្រាំងដែលហូរមកពីភ្នំអរ៉ាល់និងពីប្រជុំភ្នំអូរម្លូស្ទឹងនេះហូរកាត់ខេត្តកំពង់ស្ពឺនិងក្រុងកណ្ដាលម៉ៅស្ទឹងតាកែវហូរប្រសពនៅទន្លេបាសាក់ខេត្តមាត់ជ្រូក